េះដីគុណអត់ចូលភាសាទេភាសានេះណែណែព្រោះថ្ងៃនេះហើយមិនទាន់ឃើញទៅដល់ខ្មែរអញ្ចឹងអាត្មាក៏ឆ្លើយតបទៅគាត់ថាភាសានេះអាត្មាអត់ចូលទេបាទអញ្ចឹងភាសានេះអាត្មាអត់ចូលភាសាទេណាបាទអានេះថាអត់កាន់ព្រះភាសាទេចុះបើអត់កាន់ព្រះភាសាតើជាលោកត្រឹមត្រូវឬក៏លោកឈួតជ្រូកអរបើគេសួរមកអញ្ចឹងយើងឆ្លើយទៅថាម៉េចបាទហ្នឹងហើយអញ្ចឹងកុំឲ្យញាតិញោមឆ្ងល់ឲ្យអស់ការសង្ស័យអាត្មាចង់បញ្ជាក់ពីព្រះវិន័យនឹងតិចជួនញាតិញោមស្ដាប់អំពីលោកចូលព្រះវស្សាជាលោកត្រឹមត្រូវលោកអត់ចូលព្រះវស្សាជាលោកឈួតជ្រូកក្នុងពុទ្ធសាសនាជាពិសេសនៅក្នុងព្រះវិន័យបៃដកលេខ7វិន័យបៃដកណាអញ្ចឹងបៃដកយើងមានប្រមាណក្បាលខ្ញុំអត់ដឹងទេមាន110ក្បាលប្រហែល110ក្បាលអញ្ចឹងយើងរាប់មួយក្បាលមួយភាគមួយក្បាលមួយភាគអញ្ចឹងរាប់ពីលេខ1លេខ2រហូតដល់លេខ7គឺបៃដកលេខ7ហ្នឹងនិយាយអំពីកិច្ចក្នុងព្រះវិន័យតកតងរឿងចូលព្រះវស្សាបាទមិនចង់ច្បាស់ញាតិញោមអាចតាមដានអាចអញ្ជើញទៅអានឬក៏ស្រាវជ្រាវបន្តនៅក្នុងវិន័យបៃដកហ្នឹងពីព្រោះកាលពីឆ្នាំ2013អាត្មាបានទៅសហរដ្ឋអាមេរិកកាលនោះវីសាឲ្យមកគឺចំខែភ្ជុំអញ្ចឹងក្នុងខែភ្ជុំបានន័យថាជាក្នុងខែកណ្ដាលវស្សាតែវីសាគេឲ្យខែភ្ជុំអញ្ចឹងកាលនោះអាត្មាចាំភាសានៅវត្តបទុមបតីដល់គេឲ្យខែភ្ជុំអាត្មាក៏ចេញដំណើរទៅមុនកាន់បិណ្ឌដើម្បីទៅរដ្ឋ Massachusetts សហរដ្ឋអាមេរិកដល់ឲ្យទៅដល់ Massachusetts มันមានមាត់កោអីទេប៉ុន្តែមានរដ្ឋមួយនោះញាតិញោមគាត់និមន្តទៅរដ្ឋមួយនោះចឹងមិនថារដ្ឋណាបើរដ្ឋមួយនោះរដ្ឋមួយនោះមានវត្ត2ហ្នឹងហើយមួយវត្តចាស់មួយទៀតវត្តថ្មីពុទ្ធបរិស័ទក៏និមន្តអាត្មាទៅទេសនាពួកអាត្មាដឹងថាគេមុនទៅដល់ទេសហើយព្រោះយើងអ្នកទេសមែនយ៉ាងហ្នឹងខ្ញុំបើនិមន្តទៅសូត្រមុនក៏គេមិនជឿដែរគឺតែមុនដល់ទេសអញ្ចឹងក៏និមន្តទៅទេសដើម្បីបានឱកាសជួបជុំពុទ្ធបរិស័ទព្រោះញោមញាតគាត់ជ្រះថ្លាអញ្ចឹងឯងឱកាសជួបបាត់ពុទ្ធបរិស័ទបានពុទ្ធបរិស័ទជួបជុំគ្នាទៅគាត់ក៏ប្រមូលថវិកាដើម្បីជួយឧបត្ថម្ភដល់ប្រសង់នៅឯប្រាសាទនាងខ្មៅកូនចៅអាត្មាអញ្ចឹងវត្តមួយនោះក្នុងរដ្ឋនោះហ្នឹងហើយក្នុងរដ្ឋនោះក៏បដិសេធថាមិនអោយលោកកកដាចូលទៅវត្តនោះទេព្រោះគេហៅថាលោកអាឡាជីគឺលោកអត់មានកាន់ភាសា
អាហ្នឹងកាលឆ្នាំ2013ខ្ញុំនឹងម្ដងបើច្រើនឆ្នាំហើយ2013ទៅស្គាល់សហរដ្ឋអាមេរិកលើកដំបូងអញ្ចឹងពុទ្ធបរិស័ទគាត់អង្វរតែម្ចាស់ទីអារាមមិនព្រមព្រោះលោកអត់កាន់វាសាគិតថាលោកមិនត្រឹមត្រូវទេលោកអាឡិជីពួកលោកអាឡិជីបានតែលោកវាអត់ច្បាស់លាស់ហ្នឹងហើយអញ្ចឹងក៏លោកគ្រូមួយអង្គនៅវត្តថ្មីជាប្រសង់លោកលឺតំណឹងពីបរិស័ទអញ្ចឹងក៏សុំអនុញ្ញាតញោមញាតដែលចង់ទៅវត្តចាស់មកនាំគ្នាធ្វើនៅវត្តថ្មីទាំងអស់មកលោកទទួលហ្នឹងហើយអញ្ចឹងអាត្មាក៏បានទៅទេសនានៅវត្តថ្មីក៏និយាយរឿងរ៉ាវហ្នឹងមកសារហើយ2013នោះប៉ុន្តែក្រោយលោរោមឃើញព្រោះខ្សែអាត់វារាប់ម៉ឺនរាប់ពាន់ម៉ោងពេកហ៎រមឃើញហ៎ខ្ញុំហ្នឹងហើយអញ្ចឹងក៏ប្រាប់ញាតញោមឲ្យអស់ពីលោកអាឡៃជីឬក៏ហៅលោកឈួតជ្រូកហ្នឹងតែអត់បានចាំព្រះវសាណាខ្ញុំណាឥឡូវឆ្នាំនេះថ្មបើគិតជាបោះពីឆ្នាំ1998ទាំងលោកណេនមកមកដល់ឥឡូវនេះ2024យើងគិតជាឆ្នាំប្រមាណណាខ្ញុំ26ឆ្នាំអញ្ចឹងវសាដែលមិនដែលចាំសុតគឺមានតែវសានេះទេឆ្នាំនេះឆ្នាំ2013ចាំដែរណាប៉ុន្តែវីសាក៏ឲ្យមកកដាលភាសាទៅហ្មងតែមានតែឆ្នាំនេះគឺអាត្មាថាអត់ចូលព្រះវសាទេឆ្នាំនេះគឺ26ឆ្នាំមានតែឆ្នាំនេះទេយល់ទេខ្ញុំអត់សោះអត់បើចូលប្រាសាទម្លេះពេលនេះអាត្មាអត់អាចនៅប្រទេសអាល្លឺម៉ង់ទេពេលនេះអាត្មាអាចដល់ខ្មែរតាំងពីម្សិលមិញនោះបើឥឡូវនេះព្រះអង្គផិនវិធីពងតែរៀបចំឲ្យកូនចៅមកជុំគ្នាក្នុងព្រះវិហារឥឡូវនេះព្រោះឃើញឆាតមិញទេអញ្ចឹងឲ្យចូលទៅព្រោះផិនវិធីចារិកាវត្តនឹងស្ដាប់ហើយចូលទៅណាគ្នាចូលទៅព្រោះរាល់ឆ្នាំលោកទៅចាំដល់អាមេរិកអាត្មាចាំវត្តអញ្ចឹងឆ្នាំនេះធ្វើបាបលោកចេញម្ដងលោកទៅអាមេរិកមុនអាត្មាមួយថ្ងៃអាត្មាចេញមកកាណាដាលោកទៅអាមេរិកហើយអាត្មាប្រាប់ថាឆ្នាំនេះកាលវាជិតដល់ខែ7ណាអាត្មាថាឆ្នាំនេះរូតទៅវត្តតែចាំភាសាកណ្ណាអត់ទៅទេអញ្ចឹងបាទទៅតាំងពីថ្ងៃទី4ខែ7លោកឥឡូវឆ្នាំនេះព្រះអង្គវុទ្ធីនៅចាំភាសាវត្តអាត្មាអត់ចាំភាសាអញ្ចឹងបាននេះថា26ឆ្នាំមានមួយឆ្នាំហ្នឹងទេណាញោមណាដែលពេលនេះជាថ្ងៃចូលភាសាអាត្មានៅប្រទេសអាល្លឺម៉ង់ចុះសួរថាភិក្ខុដែលមិនចាំព្រះភាសាមានគុណវិបត្តិដូចម្ដេចពីខោដែលមិនចាំព្រះវសាព្រះអង្គទ្រង់អនុញ្ញាតវសាមាន2វសាទី1ហៅថាពុរិមិកាវសាគឺជាវសាទី1វសាទី2ហៅថាមច្ឆិមមិកាវសាគឺវសាទី2វសាទី1ចូលថ្ងៃមរុជខែអាសាឍថ្ងៃហ្នឹងណាថ្ងៃហ្នឹងខ្ញុំហ្នឹងវសាទី1ដល់វសាទី2ថ្ងៃមរុជ
ខែស្រាប់ហេតុអីបានមាន2ព្រះវស្សាបើយើងវិភាគទៅលើចំណុចដែលព្រះសម្មាសម្ពុទ្ធប្រងអនុញ្ញាតគឺខ្លាចក្រែងភិក្ខុណាដែលយឺតដំណើរព្រោះវាមានភ្លៀងវាមានខ្យល់ធ្វើដំណើរមកដល់វត្តព្រោះសម័យព្រះមានអញ្ចឹងញាតិអូមញាតិអូមញាតិអូមអាឡម៉ង់ហ្នឹងសម័យព្រះមានអញ្ចឹងអញ្ចឹងដល់ពេលមកដល់នៅសល់ប្រហែលយោជទៀតអត់ដល់វត្តស្រាប់តែភ្លៀងខ្លាំងលោកមកអត់តាន់ទេថ្ងៃមរោចហ្នឹងអញ្ចឹងព្រះអង្គត្រូវលើកវាសាទី2ភិក្ខុណាមកចូលវាសាទី1មិនបានភិក្ខុនោះអាចមកចូលវាសាលើកទី2បានឃើញទេញោមអញ្ចឹងវាសាទី1ចូលថ្ងៃមរោចខែអាស្រៈអាសាទចេញថ្ងៃ15កើតខែអាសុចដល់លើវាសាទី2ចូលថ្ងៃមរោចខែស្រាប់ចេញវាសាដល់ទៅថ្ងៃពេញបរមីខែកដិកឃើញទេបើអញ្ចឹងពីព្រះវស្សាពីវស្សាភិក្ខុណាមកយឺតចាំវស្សាទី2ហើយការដែលចាំព្រះវស្សាទៀតសោតមិនមែនចាំវស្សានៅតែក្នុងវត្តទេមានធុរៈចាំបាច់ដែលព្រះពុទ្ធទ្រង់អនុញ្ញាតគឺយើងអាចលើកសត្តហៈបាន7ថ្ងៃអញ្ចឹងបានលោកគ្រូម៉ាក់សៃហ្នឹងលោកត្រូវទៅចូលយប់នេះដល់ថ្ងៃទី24លោកត្រូវទៅប៉ារីសជាមួយអាត្មាត្រូវលើកសត្តហៈដល់ថ្ងៃ28លោកត្រូវត្រឡប់ចូលវត្តអញ្ចឹងបាន4ថ្ងៃដល់7ថ្ងៃឃើញទេហ្នឹងហើយចុះភិក្ខុគុណវិបត្តិដែលមិនបានចាំវស្សាគិតយ៉ាងម៉េចនឹងមានគុណវិបត្តិអត់ចាំវស្សាទី1ក៏អត់ដល់វស្សាទី2ក៏អត់ណាញោមណាញាតិអូមគុណវិបត្តិទី1ភិក្ខុអង្គនោះមិនមានអានុភាពអាចក្រាលក្រងកឋិនបានទេឃើញទេយល់បើនេះថាលោកនោះលោកកដានឹងមិនអាចទៅក្រាលក្រងកឋិននៅប្រាសាទនាងខ្មៅបានទេប្រាសាទហ្នឹងអត់អាចទៅក្រាលក្រងបានទេឃើញទេ2ភិក្ខុនងដែលមិនបានចាំព្រះវស្សានងគឺមិនអាចទទួលយកអានិសង្សនៃការចាំព្រះវស្សា5យ៉ាងនឹងបានទេអានិសង្សមាន5ចាំវស្សាទី1អនាមន្តចារោបានន័យថាទៅណាមកណាគឺលោកអនុគ្រោះមិនប្រាប់គ្នាក៏មិនត្រូវអាបត្តិដែរដូចថាអាត្មាទៅអាឡម៉ង់បានប្រាប់ចៅអធិការវត្តក៏ត្រូវបានដែរតែបើយើងមិនបានអានិសង្ឃទាំង5ហ្នឹងទេមិនបានចាំព្រះវស្សាទេទៅណាមកណាមិនលាគ្នាប្រកាសជាត្រូវបានឃើញទេញោមហ្នឹងហើយប៉ុន្តែសម័យនេះទៅណាមកណាក៏ត្រូវប្រាប់គ្នាដែរមិនដែលបាត់តំណែងឈឹងហ្នឹងឯងញោមហ្នឹងហើយទី2អសមាទានចារោបានន័យថាទៅណាមណាត្រូវយកត្រៃជីវរឲ្យគ្រប់3มันអាចយកតែ2បានទេបើបានអានិសង្ឃចាំវស្សានោះគឺជីវរទៅណាមណាតែ2ក៏បានដែរ2ហ្នឹងមិនហ្មេច3ហ្នឹងមិនហ្មេច3គឺទី1ស្បង់
ទី2ជប៉នេះនេះជប៉នេះអាងក្រោមនេះស្បង់បាច់លាត់ឲ្យមើលឯងបាច់លាត់ហេកំអឺតមើលឯងអត់លាត់ទេគាត់ប្រាប់តែនេះស្បង់អាស្លៀកនេះហើយមួយទៀតសង្កដីណាសង្កដីពាក់នៅលើស្មាជាហៀងខាងនេះណាញោមអញ្ចឹងបើអត់បានចាំព្រះវសាទៅតាមណាយក3ណាត្រូវយកទាំង3ហ្នឹងអញ្ចឹងដូចថ្មមកក្រៅប្រទេសវាត្រូវតែយកអញ្ចឹងហើយបើទៅណាមណាត្រូវតែយកតាមអញ្ចឹងហើយមួយទៀតគណៈភោជនគណៈភោជនังគណៈភោជនังមិនបានចាំព្រះវសាទេញោមញាតនិមន្តប្រសង់ទៅដោយបញ្ចេញឈ្មោះនៃគណៈភោជននោះត្រូវអាបត្តិឧទាហរណ៍បងណាវីម្ចាស់បុណ្យថ្ងៃនេះសាប់រចេញប្រសានិមន្តថ្មមកឆាន់នៅនេះគាត់ប្រាប់ថាតិគុណកណាចង់និមន្តតិគុណឆាន់នំបច្ចុកឃើញទេចេញឈ្មោះនំបច្ចុកគណៈភោជនអញ្ចឹងថ្មទទួលគឺថ្មត្រូវអាបត្តិព្រោះបានបញ្ចេញឈ្មោះគណៈភោជនគឺឈ្មោះមហោបហើយហើយតែបើបានចាំវសាញោមនិមន្តដើម្បីចេញឈ្មោះអញ្ចឹងអត់អីទេឆាន់បបឆាន់នំបច្ចុកឆាន់បបគ្រឿងឆាន់ត្រីងៀតប្រាប់ឲ្យ3 4អាទិត្យមុនក៏បានដែរហ្នឹងហើយអត់ត្រូវបាត់តែបើលោកអត់បានចាំវសាទេប្រាប់អញ្ចឹងលោកត្រូវបាត់ដែរព្រោះលោកអត់មានអានិសង្ខចាំវសាទេចឹងនិមន្តលោកថាដឹកគុណម្ចាស់ស្អែកនិមន្តឆានតែប៉ុណ្ណឹងបានហើយបាច់ប្រាប់ឈ្មោះថាឆានអីដឹកគុណចង់ឆានអីអីអត់ទេអត់និយាយទេយល់យល់ហ្នឹងហើយមួយទៀតគឺបានន័យថាទុកដាក់អត្រេកជីវរគឺមិនអាចទុកដាក់បានមកពេញចិត្តរយៈពេល5ខែចឹងជីវរមិនត្រូវបានមក4 10លៀងត្រៃម្នាក់ឯងទេទុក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 ឯអត់ទេចឹងត្រូវតែប្រើតែជីវរដែលមានសម្រាប់ខ្លួនឯងតែមួយឬក៏ពីរប៉ុណ្ណឹងអត់អាចយកជីវរថ្មីយកមកទុកគេចេះប្រកេនយកមកកេនយកមកទុកអត់បានទេយល់អាសមាទានអាចារ្យគណៈភោជនังយាវតតជ័យវរังយោយតតជ័យរូបតោសោនេសាំវិសតេហ្នឹងហើយចឹងគិតជាសេចក្តីមកទាំងអស់នេះជាអានិសង្ខរបស់អ្នកចាំព្រះវស្សាហើយមានអានិភាពចាប់ពីពេលនេះតទៅរហូតចាប់ពីចេញវស្សាមិនមែនពេលនេះពេលចេញវស្សាខែអាសត់ទៅរហូតដល់ពេញបរមីខែពុគ្គលអញ្ចឹងយំរាប់5ខែអាសត់កដាក់មេកសេបោះមេពុគ្គលចឹងរាប់ពីកដឹកមកកដឹកមេកសេបោះមេពុគុនតិចភ្លេចរាប់ខែខ្មែរអស់ទៅភ្លេចមែនណាហ្នឹងហ្នឹងធ្វើម៉េចទេហ្នឹងបើភ្លេចហើយតែខែខ្មែរយើងរាប់មេកសេបោះមេពុគុនចែកប្រសាចេះអាសាបស្រាប្រតបតអសុចកដឹកហ្នឹងហើយពី10ហ៎ពី10ខែហើយហើយដល់ពេលយើងកើតក៏គេរាប់ចឹងដែរកើតខែអីខែអាសាឍដែលអាត្មាកើតថ្ងៃ600ខែអាសាឍនេះ600ខែអាសាឍឥឡូវថ្ងៃនេះ100ខែអាសាឍនេះ600ខែអាសាឍត
តែដល់ពេលយើងជាប់លាប់យកទទួលចាំហ្មងតាំងថ្ងៃ27ខែកក្កដាហ្នឹងហ្នឹងហើយតែបើចាំជាប្រវត្តិខ្លួនឯងដែលបដាយប្រាប់តាំងពីតូចមកហើយយើងចាំថ្ងៃ6រោចខែអាសាឍថ្ងៃអាទិត្យ27ខែកក្កដាអញ្ចឹងណាបើ6រោចខែអាសាឍឆ្នាំខាល27កក្កដាឃើញទេឆ្នាំអីអីចឹងមកហ្នឹងថ្ងៃពេលវេលាញោមចង់ដាក់ស្នែក៏បានធ្វើអំពើក៏បានត្រូវអត់មានលក្ខទេខ្ជិលលក្ខប្រកាសយូរហើយតាំងដើមមកមិនទាន់ឃើញគេធ្វើត្រូវផងត្រូវឲ្យចកេះពីក្បិតណាណាឯព្រឹកមិញហ្នឹងអុកកគូតបានបន្តិចទៅមិនសូវស្រួលនិយាយរឿងព្រឹកមិញហ្នឹងពុកក្រែ2សឹងម្នាក់ឯងហើយមួយអង្គក្រែខាងនោះហើយដល់មួយអង្គទៀតលើសាឡុងអាចន់លើដល់ក្រែ2ម្នាក់ឯងព្រលឹមឡើងភ្ញាក់ឡើងទ្រូតចុះពីក្រែបើវាចុះផ្លាត់ដល់ពុកហ្នឹងវាល្អលមកវាចង់ធ្លាក់យកអាជើងមួយទៀតទៅទប់ឲ្យចំអាកំរាលវាល្អលទៀតល្អលអុកអាកកូតហ្នឹងខ្លាចវាបញ្ហាជីកេះវាអត់សូវស្រួលជាអ៊ូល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 ដែរព្រោះប៉ែតគេថាមិនឲ្យអុកកកូតអីទេត្រូវថ្នមណាញោមហ្នឹងហើយអញ្ចឹងយាយញោមយល់ហើយអត់ចាំភាសាមួយទៀតករណីពិសេសភិក្ខុដែលមិនចាំភាសាភិក្ខុនោះត្រូវអាបត្តិទុកគាត់ញាតិញោមចឹងភិក្ខុសង្ឃទាំងអស់ត្រូវតែចាំភាសាតែបើភិក្ខុណាមិនចាំភាសាភិក្ខុនោះត្រូវអាបត្តិទុកគាត់ក្នុងបិដកលេខ7ដូចគ្នាព្រះវិន័យបិដកអាបត្តិទុកគាត់នេះគឺបានន័យថាជាអាបត្តិដែលមានលក្ខណៈធូរនិងស្រាលហើយនឹងតិចតួចជាងគេក្នុងចំណោមអាបត្តិទាំងឡាយចឹងបើត្រឹមអាបត្តិទុកគាត់នោះបានន័យថាយើងអាចសម្ដែងអាបត្តិទៅវាដាច់ញាតិញោមអ្នកធ្លាប់បួសយល់ហើយលោកចាធ្លាប់បួសដែរបាត់ទុកគាត់600ឆ្នាំទឹកបើអាទុកគាត់ហ្នឹងបានន័យថាជាទុកដែលស្រាលជាងជាអាបត្តិដែលតូចនិងស្រាលជាងបរាជិកសង្ឃារិសេនិស្សគិយបាចិត្តយៈបាចិត្តយៈបដិទេសនិយៈឃើញទេទុកភាសិតទុកគាត់ឃើញទេអញ្ចឹងអាហ្នឹងគេហៅថាទុកគាត់ហ្នឹងគឺជាអាបត្តិដែលប្រភេទតូចប៉ុន្តែបើទុកឲ្យប្រហែលអាបត្តិហ្នឹងក៏អាចធ្លាក់ទៅប្រែតបានដែរព្រោះភិក្ខុមួយអង្គសម័យព្រះសម្មាសម្ពុទ្ធកស្សបៈក្រាន់តែធ្វើឲ្យស្លឹករៃទឹកធ្លាក់សោះភ្លេចសម្ដាយអាបត្តិត្រូវអាបត្តិនោះភ្លេចសម្ដាយអាបត្តិទៅកើតជានាគអោះរឿងដឹងណូរឿងដឹងណូចឹងអាត្មាសូមបញ្ជាក់ថាឆ្នាំនេះអាត្មាអត់ចាំព្រះវសាទេពេលណាដែលអាត្មាអត់ចាំព្រះវសាពេលនោះអាត្មាអាចរកកឋិនចូលវត្តប្រាសាទនាងខ្មៅបានហ្នឹងជាបញ្ហាឯណេះញ៉ែនេះហុំចឹងដូចគុណឯងបែបឆ្លាតតែមិនឆ្លាតទេល្ងងទេប៉ុន្តែបើសិនជាចាំព្រះវសាអាត្មារកកឋិនចូលប្រាសាទនាងខ្មៅអត់បានទេព្រោះអាត្មាចាំវសានៅប្រាសាទនាងខ្មៅពីខុសង្ឃអង្គណាចាំព្រះវសានៅវត្តអារាមខ្លួនហើយទៅស្វែងរកកឋិនដើម្បីដង្ហែមកវត្តខ្លួនភិក្ខុសង្ឃអង្គនោះត្រូវបាត់ហើយមិនឡើងជាកឋិនទៀតឃើញទេញោម
ចឹងភិនវិធីឲ្យចាំប្រសានៅវត្តចុះអាត្មាអត់ចាំទេអាត្មាអ្នករកឋិនឲ្យវត្តយល់ឆ្លាតទេមិនឆ្លាតទេតែគ្រាន់ថាកាលៈនិងទេសៈពេលវេលារបស់យើងវាត្រូវអញ្ចឹងហើយពេលវេលារបស់យើងវាត្រូវឲ្យលោកទៅចាំម្ដងទៅព្រោះលោកទៅក្រៅប្រទេសយូរហើយអាត្មាមិនដែរទៅទេជាងមកមួយសានេះអាត្មាចាំហ្នឹងហើយចាំក្រៅប្រទេសម្ដងបើមិនដឹងចាំវត្តណាអត់មានភាសាទេហើយសូមចម្រើនពរនៅពេលដែលអាត្មាទៅកាណាដាអាត្មាទៅប្រទេសផ្សេងៗទៀតអ្នកដែលមិនអនុញ្ញាតឲ្យចូលវត្តថាជាលោកអាឡៃជីឬថាជាលោកឈួតជ្រូកសូមមើលព្រះវិន័យបៃតងលេខ7ម្ដងទៀតហើយនឹងវិភាគទៅលើដឹងតើលោកនឹងឈួតជ្រូកឬក៏លោកអាឡៃជីចឹងហ្នឹងញោមណាហ្នឹងហើយព្រោះវិន័យវាមិនមែនដល់ថ្នាក់តឹងមិនចាំព្រះវស្សាមកចូលវត្តទេមែនទេញោមយើងអានេះអាត្មាថ្ងៃនេះរៀននិយាយវិន័យឲ្យញោមស្ដាប់ទេសនាមិនដែរនិយាយវិន័យទេញាតិញោមអត់ដែរនិយាយទេស្ដាប់មើលតោះចុះអាត្មានិយាយវិន័យនឹងអាត្មានិយាយឲ្យតកូនសិស្សអាត្មាស្ដាប់ទេហើយមិនដែរឡាយមិនដែរថតវីដេអូទេទើបតែថ្ងៃនេះអាត្មាចង់និយាយវិន័យហ្នឹងព្រោះថ្ងៃនេះថ្ងៃចូលព្រះវស្សាហើយថ្ងៃនេះអាត្មាមិនបានចូលព្រះវស្សាហើយអាត្មាអត់បានទៅចាំព្រះវស្សានៅប្រាសាទនាងខ្មៅទេបើប៉ុន្តែអាត្មានឹងរកកឋិនដើម្បីដង្ហែទៅប្រាសាទនាងខ្មៅវិញណាញាតិញោមបើហ្នឹងហើយអញ្ចឹងចម្រើនពរញោមញាតិបានជ្រាបអញ្ចឹងណាថ្ងៃនេះថ្ងៃចូលព្រះវស្សាមិនបានត្រូវចូលញាតិញោមមានឆ្ងល់ទេតើមិនបានប្រពុតឲ្យអនុញ្ញាតឲ្យលោកចូលប្រាសាទធ្វើអីហ្នឹងហើយសិនអ្នកចេះតើសិនអ្នកចេះតើមើលសិនអ្នកដឹងអត់ទាំងអស់ហ្នឹងដោយសារនៅក្រុងរាជគ្រឹះហ្នឹងញោមគេធ្វើស្រែច្រើនហ្នឹងហើយធ្វើស្រែច្រើនដល់ទៅពេលគេធ្វើស្រែធម្មតាទេអាធ្វើស្រែគេមិនត្រូវលើកភ្លឺគេធ្វើស្រែគេមិនលើកភ្លឺដើម្បីទប់ទឹកហើយដល់និគុណសម័យនោះលោកមិនព្រមឈប់សោះលោកដើរតែបិណ្ឌរហូតទៅម្ដង500អង្គទៅម្ដង100អង្គចុះរំរំផុតមិនត្រេលភ្លឺគេអស់មែនទេញោមចាំមួយជើងចុះ500នាក់មិនអស់លីងភ្លឺស្រែហ្នឹងហើយហើយដល់ពេលអញ្ចឹងបរិស័ទមានអារម្មណ៍ហ្មងឯងខំលើកភ្លឺទប់ភ្លឺដល់ទៅលោកមកជន់ដល់មកឈុលអស់លីហាមួយទៀតបរិស័ទពងទៅស្ទូងឃើញទេពងស្ទូងពងធ្វើស្រែហើយសម័យនោះយើងបាញ់និយាយសម័យព្រះហេសម័យមុនដែលញោមធ្លាប់នៅស្រុកខ្មែរសម័យមុនឆ្នាំ8ជាង9ជាងគឺសម័យនោះយើងអត់មានព្រោះទេណាញោមមែនទេញោមញាតិញោមធ្លាប់ចេះស្ទូងអត់នោះចេះអត់គឺបានន័យថាយើងអត់ដូចឥឡូវទេឥឡូវគេព្រោះសម័យនោះគេដាក់កដាបនៅដៃចឹងហើយគេញែកមិនដៃហ្នឹងគេអង្គុយដោតអោនដោតនៅមុំផុតយើងនិយាយចំទៅតែចំទឹកគូដាក់ថ្ងៃរហូតហើយចកេះយើងអត់សូវស្រួលទេចាស់ពីដើមចឹងណាស្ទូងចុះបើគាត់អាឡៃទៅស្ទូងលោកអាឡៃទៅបិណ្ឌតើមានពេលឯណាទៅដាក់បាតលោកមិនចឹងហ៎ញាតិញោមហើយធ្វើឲ្យញោមមានអារម្មណ៍ម៉េចអ្នកធ្វើស្រែអើយដូចគុណហើយដូចគុណបើអត់ផងឲ្យឯងធ្វើស្រែទេបិណ្ឌទៀត
ផលវិបាកអញ្ចឹងទី2ផលវិបាកមួយទៀតរបស់ភិក្ខុសង្ឃសម័យនោះគឺលោកអត់មានចពោព្រោះត្រូវទៅទឹកភ្លៀងអស់អត់ចពោអញ្ចឹងត្រូវនិមន្តតាមបណ្ណាទៅទឹកភ្លៀងអស់យ៉ាប់អញ្ចឹងបានឲ្យត្រូវនៅវត្តរដូវភ្លៀងនឹងសិនទៅផលលំបាកមួយទៀតគឺបាត់បង់ភាពសាមគ្គីព្រោះកាលណាតែមិននៅក្នុងភាសាលោកអត់សូវជួបជុំគ្នាទេតែលើពេលក្នុងភាសា3ខែនេះភាពសាមគ្គីត្រូវតែមានព្រឹកជួបជុំគ្នាលើពហិយម៉ោង4ម៉ោង4យើងឡើងវាយស្គរញាតិខ្ញុំដែរឮស្គរស្គរទេក្នុងភាសាឮស្គរមែនទេបើអាឡម៉ង់អត់ទេប៉ុន្តែមែនទេស្រុកខ្មែរណាហ្នឹងហើយអាឡម៉ង់នៅកន្លែងថ្មសឹងយកមិញវាយកៀងអានឹងពហិយឈើចហ្នឹងហើយតែបើយើងនៅស្រុកខ្មែរតម៉ោង4លោកវាយស្គរមែនចឹងអញ្ចឹងវាយហើយឡើងពហិយល្ងាចម៉ោង5វាយស្គរទៀតពីដើមស្ទូងក្តៅអីក្តៅតែលឺសំឡេងស្គរចោលហើយឡើងហើយអូលោកវាយស្គរចោលអស់លេងហើយគិតបើយើងចាំតែស្គរលោកហើយអាត្មាក៏នៅវត្តស្រុកអាត្មានៅតាវាងខ្នាងកំបោអង្សោមណាអាត្មាហ្នឹងអ្នកវាយស្គរដឹងមិនឯងអ្នកដាក់ភៀវស្ទូងមកប្រាប់លោកគ្រូសិគីថាឌីកុនកុំវាយម៉ោង5សុំវាយម៉ោង5កន្លះទៅគាត់ដាក់ភៀវស្ទូងមកគាត់ទៅប្រាប់សិគីអត់ប្រាប់អាត្មាវាយដល់ម៉ោង5អាត្មាអ្នកវាយសិគីមិនដែរវាយណាទៅប្រាប់សិគីបានប្រាប់អាត្មាអ្នកគ្រប់គ្រងស្គរនៅភាសានៅវត្តវេលវ័នវត្តស្រុកអាត្មាវាយស្គរព្រឹកក៏វាយល្ងាចក៏វាយដំបងវាយពងដៃដល់វាយរាល់ថ្ងៃទៅលែងពងដៃចេះភ្លេងចេះបត់ស្គរទៀតដល់ទៅពេលអាត្មាវាយម៉ោង5នោះមករឿងសិគីមកគាត់ដាក់ភ្ញៀវឲ្យប្រាប់ថាម៉ោង5កន្លះចាំវាយចើសិគីមិនប្រាប់អាត្មាអាត្មាមិនដឹងម៉ាម៉ោង5ដាក់ឲ្យដឹងនោះចោលឲ្យលេងឡើងប្រយណែអញ្ចឹងអាភាពសាមគ្គីនៅក្នុងព្រះវសាត្រូវជួបជុំគ្នារាល់ថ្ងៃព្រឹកកលាំងពហិលងាយកលាំងពហិលណែញាតិញោមអាហ្នឹងគេហៅថារដូវចូលវសាកើតភាពសាមគ្គីបើមិនអញ្ចឹងទេបរិស័ទត្រូវអសទ្ធិព្រោះគាត់ត្រូវធ្វើស្រែធ្វើចការផងដូចញាតិញោមអញ្ចឹងឥឡូវនេះមិនមានស្រែចការធ្វើទេណាតែបើលោកថ្ងៃច័ន្ទក៏មកថ្ងៃអង្គារក៏មកថ្ងៃពុធក៏មកថ្ងៃពុធក៏មកថ្ងៃសុក្រក៏មកញោមមានពេលណាធ្វើការបើលោកវាមករហូតអញ្ចឹងតើតែមានសៅរ៍មានអាទិត្យដែរមែនទេញោមណាតដេទៅបានជួបជុំលោកខ្លះធ្វើបន់ខ្លះរួចពីហ្នឹងធ្វើការទៀតអញ្ចឹងហ៎ញោមអញ្ចឹងនេះជាហេតុផលចូលព្រះវស្សាណាញោមណាហ្នឹងហើយអញ្ចឹងភិក្ខុសង្ឃអង្គណាមិនបានចូលព្រះវស្សាមិនមានអានិសង្ឃ5ទេភិក្ខុសង្ឃអង្គណាមិនបានចូលព្រះវស្សាមិនអាចក្រាលគ្រងកឋិនបានទេភិក្ខុសង្ឃអង្គណាមិនបានចូលព្រះវស្សាគឺមិនអាចអនុមោទនាកឋិនសម្រាប់ជាអានិសង្ឃទាំង5នឹងបានទេចាប់ពីថ្ងៃក្រាលគ្រងអនុមោទនាទៅរហូតដល់ពេញបរមីខែប្រគុណរួចតពីហ្នឹងគឺអត់អានិសង្ឃទាំងអស់គ្នាឃើញណាញាតិញោមយល់ហើយបើអញ្ចឹងយើងគិតមិនបើយល់ហើយគិតចប់ហ្មងទេនេះគ្រាន់តែបើហ្នឹងហើយអញ្ចឹងថ្មគ្រាន់តែចង់បញ្ជាក់ប្រាប់ញាតិញោមទាំងអស់បានជ្រាបនៅអាឡម៉ង់នេះហើយនឹងឥឡូវនេះទេសនៅអាឡម៉ង់មិនស្ដាប់តែអ្នកអាឡម៉ង់ទេ
ស្ដាប់ទាំងអស់ទូទាំងពិភពលោកហ្នឹងញោមឲ្យតែគេមាន Facebook មាន Page មាន YouTube អត់ស្វាមិនទាន់ like page like ចោលហើយទៅមិនទាន់ subscribe channel YouTube subscribe ហើយទៅបើឥឡូវអាត្មាគិតទេសនាបន្តិចរឿងខុសពីជោព្រះភាសាចេញព្រះភាសាណាញោមណាបញ្ញាប៉ះទេអត់អីហ៎ចេះញោមឆ្ងាយឆ្ងាយញោមញោមបងលោតបញ្ញាប៉ះទេ3ម៉ោងចាអាយូបាក៏ស្អែកទៀតពីនោះមក300គីឡូឯងចិត្ត300បងស៊ីណាចិត្ត200ប៉ុន្តែបើកាលយើងទៅនោះឆ្ងាយចិត្ត400គីឡូប៉ុន្តែសុកចិត្តមកដល់នេះចេះញោមញោមនៅចិត្តនេះមានឆ្ងាយឆ្ងាយទៀតទេបើ100ជាងគីឡូបងបាន200ជាងគីឡូអូហើយញោមណានៅទៀតញោមព្រមនៅណាម៉ាងគីឡូញោមព្រមនៅ3គីឡូចឹងបានន័យថាយើងសុកចិត្តមកយើងគិតដី300គីឡូ200គីឡូបើយើងគិតពីការធ្វើដំណើរមិនជាស្រួលទេណាញោមមកដើម្បីបានបំពេញបន់ព្រោះនៅអាឡម៉ង់ខ្សត់លោកមែនទេញោមណាតើខ្សត់លោកហើយម្យ៉ាងទៀតវាធ្លាប់មើលលោកកកដានឹងតាមទូរស័ព្ទទៀតហ្នឹងហើយឥឡូវមកស្ដាប់ផ្ទាល់នោះទៅវាទេសអាម៉េចលោកនោះហ្នឹងតើចឹងថ្មលើកចំណុចមួយដែលព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គទ្រង់ត្រាស់សម្ដែងក្នុងធម្មបទណាលោកសម្ដែងថាអញ្ចេះលោកថាអត្តនាចោតយត្តានំបដិមੰងសេតមន្តនាសោអត្តគុតោសតិមាសុខੰភិក្ខុវិហាហិសេអត្តាហិអត្តណោនិយថោអត្តាហិអត្តណោកតេតស្មាសញ្ញវៈអត្តានំអសង្ឃត្រង្វៈវិនិជោនឹងពុទ្ធលោកសំដែងអញ្ចឹងក្នុងធម្មបទណាថ្មប្រែជាភាសាខ្មែរឲ្យស្ដាប់សិនញាណោមអើយអើញាណោមហ្នឹងហើយប្រែបន្តិចសិនណាប្រែបន្តិចបានយល់អ្នកចូលដាស់តឿនខ្លួនអ្នកដោយខ្លួនឯងអត្តនាចោតយត្តានំអ្នកចូលដាស់តឿនខ្លួនអ្នកដោយខ្លួនឯងនឹងមួយចូលពិចារណាខ្លួនដោយខ្លួនឯងបដិមੰងសេតមន្តនាចូលពិចារណាខ្លួនដោយខ្លួនឯងភិក្ខុនោះឯងឬបុគ្គលនោះឯងមានស្មារតីរសាទុកដោយល្អហើយរមែងនៅជាសុខសោអត្តគុតោសតិមាសុខੰភិក្ខុវិហាហិសេបានន័យថាបុគ្គលនោះឯងកាលណាដែលមានស្មារតីរក្សាទុកដោយខ្លួនឯងល្អហើយគឺរមែងនៅជាសុខអត្តាហិអត្តណោនិយថោខ្លួនព្រោះថាខ្លួនហ្នឹងមានន័យថាពីដើមមកណាខ្លួនហ្នឹង
គឺជាទីពឹងរបស់ខ្លួនឯងអត្តាហេអត្តណោកតិខ្លួនហ្នឹងគឺជាកតិរបស់ខ្លួនឯងតស្មាសញ្ញមអត្តានំអសង្ខភត្រង្គវវិនិច្ឆោចូលស្ងួនក្រងខ្លួនឯងហ្នឹងឲ្យល្អដោយពួកនីពិនិចដែលគាត់ថែរក្សានៅសេះឲ្យល្អក៏ដូច្នោះដែរគេណាញាតិញោមតស្មាសញ្ញមអត្តានំអសង្ខភត្រង្គវវិនិច្ឆោអសង្ខហ្នឹងមកពីពាក្យអសៈប្រសេះញោមណាដោយនីពិនិចគាត់រក្សានៅសេះឲ្យល្អដូច្នោះដែរញាតិញោមអើយញាតិញោមអត់តន់យល់ទេអាត្មាដឹងថាមិនតន់យល់ទេព្រោះអាត្មាលើគាថាម្ដុំអាត្មាប្រាប់គាថាមកកង់សិនហ្នឹងបើលើអាត្មាបញ្យល់ឲ្យបំបែកឲ្យត្រៀមចាំហូបបើអួលអាត្មាជួយសម្រួលទឹកអញ្ចឹងម្ដងទៀតណាអ្នកចូលដាស់តឿនខ្លួនអ្នកដែលខ្លួនឯងសេចក្តីនេះបានន័យថាបើខ្លួនយើងមិនធ្វើល្អខ្លួនយើងអាក្រក់ខ្លួនយើងនៅប្រលោភប្រលាក់ជាមួយអំពើបាបចាំឲ្យគេមកដាស់តឿនយូរណាស់ញោមមានតែខ្លួនយើងទេអ្នកដាស់តឿនខ្លួនឯងណែខ្លួនឯងនេះហុកជាងហើយណាខ្លួនឯងនេះគួរពិចារណាណាចិត្តដល់ថ្ងៃងប់ហើយណាខ្លួនយើងអ្នកដាស់តឿនខ្លួនព្រោះមានតែខ្លួនទេដែលដឹងថាខ្លួនយើងធ្វើអីមិនចឹងហ្នឹងញោមឥឡូវដូចញោមអង្គុយអញ្ចឹងតើអាត្មាទីញោមខាងញោមគិតអីបានទេអត់បានទេមិនដឹងគិតអីទេហើយញោមមកមើលមកអាត្មាពងទេនេះតែញោមមិនដឹងថាអាត្មាត្រូវគិតអីទេចុះអ្នកណាអ្នកដឹងយើងអ្នកដឹងខ្លួនយើងមែនទេញោមអញ្ចឹងយើងដឹងហ៎អញខ្វះអីរាល់ថ្ងៃដូចលុយមិនខ្វះទេការងារក៏មិនខ្វះទេគ្រួសារក៏ខ្វះទេខ្វះម្យ៉ាងខ្វះរឿងបន់នឹងរបស់បើដឹងតែខ្វះដាស់តឿនខ្លួនដល់ខ្លួនឯងអាហ្នឹងត្រូវដឹងអញ្ចឹងណាញោមណាញោមអត្តានំចោតយត្តានំខ្លួនត្រូវតែដាស់តឿនខ្លួនដល់ខ្លួនឯងដូចអ្នករក្សាសិលអ្នកធ្វើល្អអីទាំងអស់ដូចលោកសង្ឃអញ្ចឹងក៏ត្រូវដាស់តឿនខ្លួនដែរណាឧទាហរណ៍យើងបណ្ដែតបណ្ដោយឲ្យអារម្មណ៍ជាលោកសង្ឃរបស់យើងទៅហើយហើតាមអារម្មណ៍របស់ប្រសក់យើងត្រូវឆក់អារម្មណ៍នឹងមកវិញហើយប្រាថ្នាក្បាលតងោលទេណាណែស្បង់ក្រហមណាចពោះក៏ក្រហមដែរណាកុំប្រេះផ្ដាស់ដូចគេប្រសក់ហើយណាចូលដាស់តឿនខ្លួនខ្លួនឯងមិនយ៉ាងហ្នឹងញាតិញោមព្រោះក្នុងសារធាតុរបស់ចិត្តនេះបើមិនមានអ្នកណាជួយទាញមកវិញទេចិត្តនេះបានដៃហើយចិត្តមានឈ្មោះតែមិនដឹងនៅម្ដុំណាសួរតែចិត្តនៅម្ដុំណាអត់ដឹងទេចិត្តនៅត្រង់ណាញោមនៅបេះដូងនៅខួរក្បាលនៅចុងដៃចុងជើងអត់ដឹងនៅកន្លែងណាច្បាស់ទេយើងដឹងតាមព្រះអភិធម្មតែចិត្តនៅមានមួយទៀតលោកតែខណៈពេលណាដែលគិតខណៈពេលនោះគឺចិត្តចិត្តមានច្រើនណាប៉ុន្តែអាត្មាយកចំណុចនោះខណៈពេលណាដែលគិតគណៈពេលនោះគឺចិត្តជួបបើយើងអត់មានតែណាដាស់តឿនចិត្តឲ្យចិត្តនឹងគិតរឿងមិនសូវស្រួល
ហូរទឹកភ្នែកម្នាក់ឯងមិនដឹងខ្លួនដឹងរឿងអីគិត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 ហូរទឹកភ្នែកបដោយធ្លាប់ហេះញោមធ្លាប់បដោយចិត្តតាមហ្នឹងហេះគិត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 ហូរទឹកភ្នែកគិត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 ពិបាកចិត្តហើយឯងអត់សូវពិបាកសោះទេរាល់ថ្ងៃនោះទៅគិតរឿងស្អីណានោះមកពិបាកចិត្តនេះលែងញោមដែរឯងសតហើយកាលឯមកត្រូវគ្នាស្រាប់មិនដឹងគិតស្អីស្អាទៅមុខក៏យកដែរអានឹងមកអំពីបើយើងបដោយឲ្យវាគិតខ្វះអ្នកអោសអ្នកទាញចិត្តនឹងនឹងបណ្ដែតបណ្ដោយទៅតាមនឹងអញ្ចឹងបាននៅក្នុងចិត្តនឹងមានសតិមួយអ្នកចាំអ្នកចាំជួយប្រាប់បើចិត្តភ្លេចសតិប្រាប់អញ្ចឹងឧទាហរណ៍ដូចថ្មលោកសង្ឃបើសិនថ្មភ្លេចចិត្តនឹងវាចេះតែគិតភ្លេចគិតនឹងគឺសតិមកជួយប្រាប់សតិប្រែថារលឹកចឹងអាសតិហ្នឹងមករំលឹកចិត្តណែចិត្តយើងលោកសង្ឃចិត្តណាកុំដែតម្ដងទៅតាមប្រសក់អញ្ចឹងសតិហ្នឹងដឹងខ្លួនភ្លែកភ្ញាក់ព្រឹតអឺមែនវៃលោកមែនអញ្ចឹងអត់ទេត្រឡប់មកវិញថយមកក្រោយវិញអញ្ចឹងបើមានតែចិត្តត្រូវតែមានសតិនៅចាំទីហ្នឹងអញ្ចឹងដែលហៅថាចូលដាស់តឿនខ្លួនទៅខ្លួនឯងគ្មានណាដាស់តឿនយើងក្រៅពីខ្លួនយើងទេមែនទេញោមយល់អញ្ចឹងបើយើងចាំគេបដៅយើងមិនងាយទេណាញាតិញោមបើម៉ែហើយឪឲ្យកូនទៅបដៅមិនស្រួលខំទៀតអូឥឡូវហ្នឹងម៉េចហែងចង់ឪអញវិញហ៎ងាយទេណាញាតិញោមជឿហ៎អូឥឡូវអាណាម៉ែអាណាកូនឥឡូវនេះនិយាយអាណាម៉ែអាណាកូនអាហ្នឹងអញ្ចឹងតែមានតែខ្លួនយើងទេអ្នកដាស់តឿនខ្លួននៅខ្លួនឯងណាញាតិញោមមួយទៀតចូលពិចារណាខ្លួនដល់ខ្លួនឯងបដិមង្សេតមន្តនាចូលពិចារណាខ្លួនដល់ខ្លួនឯងមើលការនិយាយការធ្វើរាល់ថ្ងៃហ្នឹងតើវាមានប្រយោជន៍ជាបុណ្យកន្លែងណាខ្លះពិចារណាលេងលេងណាញោមអាយុ40អាយុ50តើធ្វើអីខ្លះហើយដើម្បីខ្លួនឯងណោអង្គុយពិចារណាមើលរាល់ថ្ងៃពីព្រឹកមកដល់ឥឡូវនេះនិយាយអីខ្លះណោមានបានបុណ្យអត់ទេណោពីព្រឹកមកដល់ឥឡូវនេះតើធ្វើអីខ្លះហើយណគិតរឿងអីល្អល្អអត់ទេណអានេះគេហៅពិចារណាខ្លួនខ្លួនពិចារណាឃើញកន្លែងណាដែលខ្វះយើងមានតួនាទីអ្នកថែមដែលចំណុចដែលខ្វះយើងក៏ដឹងខ្លួនយើងយើងក៏បានគិតពិចារណាដែលខ្លួនឯងយល់ទេញោមពិចារណាហើយពីព្រឹកហើយមកដល់ពិចារណាហើយចារណាអាត្មាខណៈបើកភ្នែកពិចារណាហើយធ្លាក់ទៅលើក្រែហ្នឹងមកព្រោះវាច្បាស់ហើយច្បាស់ហើយច្បាស់ហើយពិចារណាដល់ពេទ្យប្រាប់ថាកុំឲ្យអុកកគូតស្រាប់ថ្ងៃនេះបែរទៅជាអុកកគូតមិនដឹងវាយ៉ាងម៉េចឃើញណាចារណាច្បាស់ហើយអញ្ចឹងហ្នឹងហើយហាអញ្ចឹងញោមក៏ដូចគ្នាមានទួលនីតិពិចារណាដោយខ្លួនឯងមែនទេញាតិញោមមួយទៀតសោអត្តកុតោសតិមាបើបុគ្គលណាមានស្មារតីបុគ្គលណាមានស្មារតីសុខੰភិក្ខុវិហាហិសេមានស្មារតីដាស់តឿនខ្លួនឯងល្អទាំងអស់ហើយភិក្ខុនោះឬបុគ្គលនោះរមែងនៅជាសុខឃើញណាញាតិញោមនៅជាសុខបើមិនអញ្ចឹងអត់សុខទេណាញោមណាតែមាត់យើងមួយថ្ងៃមួយថ្ងៃតែមិនស្រួលវាបាបលើអាមាត់ហ្នឹងហ្មងបាបលើមាត់ហ្នឹងហ្មងញោមដឹងរឿងបាបលើមាត់ស្មាននិយាយរឿងឲ្យស្ដាប់មើលសិន47នាទី
ហើយរឿងនេះមកចប់ឲ្យ2ម៉ោងទៀតអីញោមអ្នកឈឺជាកេះព្រោះទឹមអុកកូតហើយចឹងថ្មនិយាយរឿងហ្នឹងបន្តិចណាចាំស្ដាប់រឿងហ្នឹងណាដែលមាត់ហ្នឹងវាខូចមកវិមត់ហ្នឹងភ្លេចគិតអំណាចនេះចិត្តខឹងធ្វើឲ្យមាត់ហ្នឹងទៅត្មងញោមសម័យពុទ្ធពនាមកសបៈសូមញាតញោមស្ដាប់រឿងហ្នឹងបន្តិចទៅឲ្យពិចារណាលើខ្លួនឯងពេលណាខ្លួនមានស្មារតីល្អហើយរមែងនៅជាសុខកន្លែងហ្នឹងញាតញោមមានជាងមាសគេហៅជាងតងជាងតងជាងមាសហ៎ខ្ញុំជាងមាសហ៎ណាមានជាងមាសម្នាក់គាត់ប៉ាកែណាឆ្នៃធ្វើមាសឆ្លាក់មាសហើយពីសម័យនោះគឺថាខ្លោងទ្វារក៏ត្រូវធ្វើពីមាសណ៎ណាគេមានគេធ្វើពីមាសអញ្ចឹងហ្មងហើយគាត់ហ្នឹងនៅទីជាងមាសទៅណាក៏គេហៅគាត់ដែរជាងមាសសម័យនោះព្រះសម្មាសម្ពុទ្ធកស្សបៈព្រះអង្គទើបតែបរិនិព្វានអញ្ចឹងទៅគេត្រូវធ្វើចេតិយមាសតម្កល់ព្រះសារីរិកធាតុព្រះសម្មាសម្ពុទ្ធកស្សបៈព្រះអង្គកស្សបៈហ្នឹងមុនព្រះពុទ្ធយើងសាមណគោដំណាញោមបាទមុនព្រះពុទ្ធម្ងញាតិញោមញាតិញោមញាតិញោមអីអត់អីទេណោះហ្នឹងមិញព្រះពុទ្ធមិញព្រះនាមអីកស្សបៈហ្នឹងឯងអាត្មាវាភ្លេចតែអញ្ចឹងទៅចេះសួរវិញទៅដើម្បីឲ្យអាត្មាចាំដល់ពេលត្រូវធ្វើចេតិយមាសវាអត់គ្រប់នៅសល់មួយចំហៀងខាងជើងគឺបាទនេះតែខ្លោងទ្វារមួយចំហៀងខាងជើងហ្នឹងអត់មានមាសទេបាទនេះមាសប្រមូលមកបានត្រឹមតែប៉ុណ្ណឹងសល់ខ្លោងទ្វារប៉ុណ្ណឹងដល់សល់ខ្លោងទ្វារប៉ុណ្ណឹងមានប្រធារៈមកព្រះអង្គលោកនិមន្តមកទស្សនាកន្លែងហ្នឹងតើបោជនីយឋានបោជនីយឋានបាទនេះកន្លែងគោរពបូជាណាបោជនីយឋានបាទនេះកន្លែងហូបយានឋានបានគេកន្លែងធ្វើឡានណាហ្នឹងអាត្មាធ្លាប់ទៅទេសនាគេកូនមកឲ្យកូនសិស្សជួយសម្លឹងមើលក្រៃលោមានភោជនីយឋានណាយើងចូលឆានលោកតកូនសិស្សគេទៅមើលចាំអាយានឋានហ្នឹងកន្លែងធ្វើឡានអញ្ចឹងអាភោជនីយឋាននិងយានឋានខុសគ្នាណាញោមអញ្ចឹងមកមើលកន្លែងបោជនីយឋានកន្លែងគោរពបូជាណាមើលតើសាប្រឆ្ងល់សួរអ្នកទាំងអស់គ្នាចុះយ៉ាងម៉េចទៅញោមបានជាខាងជើងនេះខ្លោងទ្វារធ្វើមិនហើយមិនមានក្បាច់មិនមានអីល្អដូច្នោះបានអ្នកទាំងឡាយនៅទីនោះទូលប្រធារៈនឹងថាបបិទ្ធលោកម្ចាស់ចង់ណាស់ចង់ឲ្យតែស្អាតចង់ឲ្យតែល្អដើម្បីតម្កល់ព្រះសារីរិកធាតុព្រះអង្គប៉ុន្តែវាអស់មាសទៅណាលោកម្ចាស់អស់មាសទៅអូអញ្ចឹងមិនអីទេចាំអាត្មាទៅបិណ្ឌបាតមាសបន្ថែមព្រោះអាត្មាស្គាល់ជាងមាសទៅបិណ្ឌបាតកន្លែងជាងមាសហ្នឹងហ្មងដើម្បីឲ្យមកធ្វើកន្លែងហ្នឹងថែមព្រោះកន្លែងហ្នឹងខ្វះបន្តិចបន្តួចទេជាងប្រធារៈហ្នឹងលោកនិមន្តចេញទៅបិណ្ឌបាតផ្ទះជាងមាសជាងមាសថ្ងៃណាមិនឆ្លោះគ្នាមកឆ្លោះគ្នាថ្ងៃហ្នឹងមួយប្រពន្ធនេះនំធ្លាប់ឆ្លោះគ្នាដែរប្រដីប្រពន្ធណាដឹងម៉េចតើសួរអ្នកមានប្តីបងណាវីដែរទេចាំបងលោតមិនដែរដែរឆ្លោះគ្នាដែរដែរបន្តិចបន្តួចចាំបងស៊ីណាមិនដែរល្អវិញចឹងបើនេថាម្ដាតឯថ្មិញវានៅវាប៉ះគ្នាខ្លះហើយច
ចឹងថ្ងៃណាគាត់មិនព្រមប៉ះគ្នាមកប៉ះចំថ្ងៃលោកទៅបាត់នឹងហ្មងជាងមាសឆ្លោះមួយប្រពន្ធហើយតែឆ្លោះហើយកពុលមុខហ្នឹងខ្ញុំស្រាប់តែលោកមកបិណ្ឌបិណ្ឌចំតែពេលគេពងឆ្លោះគ្នាពងកពុលមុខខឹងខឹងប្រពន្ធប៉ុន្តែមិនបានខឹងលោកទេប៉ុន្តែមាត់នេះវាមកមុនណាមាត់នេះរត់មុនណាពងឆ្លោះឆ្លោះទៅក៏លែកឃើញលោកហើយលោកអីទៅណាអាពងខឹងប្រពន្ធអានឹងខឹងគោវាយគាត់លោកថាចម្រើនពរញោមអាត្មាមកបិណ្ឌបាតមាសជាពិសេសញោមនឹងជាងមាសសូមញោមទៅជួយធ្វើកន្លែងចេតិយដាក់ព្រះអង្គនឹងឲ្យហើយផងនៅសល់ជ្រុងខាងជើងបន្តិចតេគិតទៅគ្រូឡើយគាត់ថាងាប់មួយដោយរវល់គេគ្រប់គ្នាទៅមកចឹងសល់ប្រហែលយកចោលអស់ទៅរវល់ម៉េចឃើញទេអាតោស័កនឹងវាកើតមួយប្រពន្ធទេតែវាជះទៅលើលោកវាជះទៅលើគ្រូលោកគឺពុទ្ធនឹងរំងខ្ញុំបើងាប់ទៅហើយឆ្អឹងប្រមាណក៏7ទុកគេមិនយកទៅចោលទៅលេអស់ទៅមាត់ហ្នឹងឃើញទេមាត់ហ្នឹងញាណោមអើយទៅញាណោមមាត់ហ្នឹងអាហ្នឹងគេហៅថាស្មារតីមិនបានឃុំក្រងល្អដែលអាត្មាលើកឡើងបាញ់មិញនេះវានៅអត់សក់កាលណាស្មារតីឃុំក្រងល្អរមែងនៅជាសុខតែមានបានសុខអីឆ្លោះមួយប្រពន្ធឃុំក្រងស្មារតីមិនបានមកលោកឯងទៅណាហើយលោកមកបិណ្ឌសោះទៅណាម៉េចដល់លោកថាអញ្ចឹងអូគ្រូលែងឆ្អឹងប្រមាណមិនយកទៅចោលតលេអស់ទៅមិនពុលទុកគេបាននាងប្រពន្ធលឺអញ្ចឹងទៅអោបងហើយបងខឹងខឹងខ្ញុំមិនក៏មិនជេរខ្ញុំមកមិនមិនថាឲ្យខ្ញុំមកមិនមិនស្ដីឲ្យខ្ញុំមកបែរទៅជាស្ដីដល់លោកម្ចាស់ហើយរហូតដល់ដាក់ពាក្យមិនល្អទៅដល់ព្រះសារីរិកធាតុរបស់ប្រពន្ធជាទីគោរពសក្ការៈផងថាប្រពន្ធថាប៉ុណ្ណឹងឯងញោមត្រឡប់ចិត្តមកវិញអេអញខុសហើយអញខុសហើយទៅថ្វាយអង្គមលោកសុំទោសខ្ញុំព្រះអង្គខ្ញុំកណាមិនមានបំណងអញ្ចឹងទេព្រះអង្គឯងតែខឹងពេកលោកថាអាត្មាមិនដឹងលើកលែងទោសឲ្យញោមយ៉ាងម៉េចទេព្រោះបើចង់ឲ្យលើកលែងទោសបានតើតែញោមទៅធ្វើចេតិយមាសហ្នឹងទៅឲ្យសុំកម្មាទោសព្រះអង្គព្រោះព្រះអង្គប្រេតនៅពៀនហើយខំរូតរះប្រមូលមាសលែងឆ្លោះប្រពន្ធហើយព្រោះដឹងខុសហ្នឹងដូចវាជ្រុលមាត់ពេកហ្នឹងញោមអានឹងពាក្យចាស់តាម៉េចរនាបបាក់យករនាបជួសចាស់សំដីវាជ្រុលហួសហូហើយណងាយក៏បានទៅធ្វើមាសធ្វើខ្លោងទ្វារនោះយីពីស្អាតគាត់ធ្វើស្អាតហ៎ពួកគាត់ដឹងថាគាត់ខុសហើយហើយគាត់ធ្វើពិធីឆ្លងជាមួយនឹងអ្នកទាំងឡាយដែលគាត់ចូលធ្វើចេតិយមាសហ្នឹងដោយសេចក្តីរីករាយដោយពេញចិត្តហើយសុំក្រមាទោសចំពោះទង្វើដែលខ្លួនឯងបានពោលពាក្យមិនល្អដូចជាការពោលថាគ្រូលោកឯងឆ្អឹងប៉ណ្ដឹងសោះយកទៅចោលតលេអបាត់ទៅយកមកបំពល់ទុកអីគេគ្រប់គ្នាឃើញណាហ្នឹងតែសុំក្រមាទោសរួចសពគ្រប់ញាណោមអើយនិយាយដោយខ្លីស្លាប់ហើយណាស្លាប់ហើយគាត់ស្លាប់ពីហ្នឹងទៅគាត់បានកើតមិនទៅនរកក៏មិនទៅប្រែតគាត់កើតជាមនុស្សធម្មតាហ្នឹងដែរប៉ុន្តែកើតជាតិណាក៏គេយកគាត់ទៅចោលតលេដែរឃើញទេញោម
ចឹងបានន័យថាគ្រប់ជាតិ6ជាតិកើតមកគេយកចោលទន្លេកើតមកក៏យកចោលនៅទន្លេកើតមកក៏យកចោលនៅទន្លេដល់ពេលថ្ងៃទី7ជាតិទី7ចំពេលដែលព្រះបរមសម្ពុទ្ធសមណគោដមយើងព្រះអង្គមកត្រាស់ដឹងនឹងដល់ជាតិទី7ណាខ្ញុំកាត់មកកើតទៀតដឹងកាត់កើតកូនអ្នកណាទេអាត្មាប្រាប់កាលនោះមានសេដ្ឋីម្នាក់មានទ្រព្យសម្បត្តិស្ដុកស្ដំណាច្រើនណាដល់ពេលនាងនឹងគាត់ស្អាតកូនសេដ្ឋីនោះស្អាតណាស្អាតគេស្រឡាញ់ច្រើនចុះមនុស្សតែស្អាតគេស្រឡាញ់ច្រើនណាមែនទេខ្ញុំចឹងមែនទេខ្ញុំស្រីណាខ្ញុំស្រីណាដែលស្អាតដែលបែបហួសស្អាតទេចាស់ហើយលេងចាស់ហួសហើយប៉ិនបើស្អាតគេស្រឡាញ់ច្រើនមែនទេដល់តែគេស្រឡាញ់ច្រើនចិត្តទៅសួរកូនកូនឯងយកមួយណាយកអត់ទេកូនណេះអត់យកកូនសថៃនេះអត់យកមើលទៅវាអត់សមបើនេះម្នាក់ប្រុសនោះមិនមាននិស័យជាមួយខ្ញុំនឹងចៃដន្យអត់អាត្មាបើអាត្មានៅនឹងហេសូយកអាត្មាណាប៉ុន្តែនោះអត់មនុស្សមិនត្រូវនោះមិនត្រូវដល់គេមកញឹកពេកបបាបកាយគេព្រោះបបកាយខ្លាចសថៃផ្សេងផ្សេងវាអន់ចិត្តអូធ្វើឯងនឹងមានទ្រព្យសម្បត្តិប៉ុណ្ណឹងលែងចង់រាប់អានយើងមិនចង់ធ្វើតឡងមកយើងអីចឹងសង់ប្រាសាទ7ជាន់យកកូនកំមុំដាក់លើជាន់ទី7ឲ្យនាងបំរើម្នាក់ទៅនៅជាមួយហើយមិនបាច់ឲ្យចុះដីទេឲ្យនៅហ្នឹងទៅព្រោះកាលណាចុះដីដើរទៅណាគេឃើញពួកគេមកសួរឲ្យអត់យកគេរហូតនៅអាជាន់ទី7ដល់ជាន់ទី7នៅយូរវាអបសុកចិត្តតែបើកអាពងអួចនឹងមើលខ្យល់អាកាសអីចឹងណាញោមក្នុងកាលនោះមានយក្សមួយឈ្មោះថាវិជាធរធ្វើដំណើរតាមអាកាសយៈហ្នឹងឈ្មោះវិជាធរដល់ពេលធ្វើដំណើរតាមអាកាសក្លែងមកឃើញនាងនេះកំពុងតែបើកប្រអួចមើលទេសភាពស្អាតមកឃើញនោះវាស្អាតស្អាតយៈហ្នឹងក៏ប្រែកលាជាមនុស្សធម្មតាចូលមកក្នុងប្រាសាទហ្នឹងទៅហើយតែគេប្រែកលាប្រុសសង្ហាហើយមែនទេញាតិខ្ញុំគេមិនដែលប្រែកលាប្រុសមុខដូចលោកហៅនេះទេគេមិនដែលប្រែកលាចឹងទេហ្នឹងហើយគេប្រែកលាជាមនុស្សស្អាតហើយដល់ពេលមនុស្សស្អាតនាងនេះក៏ចាប់ចិត្តប្រតិបត្តិចែចង់គ្នាទៅចែចង់គ្នាមិនយូរប្រមាណក៏ត្រូវរើគ្នាទៅក៏នៅជាមួយគ្នាមួយរយៈសិនញោមយល់ហើយអាកន្លែងហ្នឹងយើងមិនបាច់និយាយទៀតទេក្នុងហ្នឹងគេនិយាយចឹងបើដល់ពេលមិនយូរប្រមាណនាងហ្នឹងក៏មានទម្ងន់មានផ្ទៃពោះហើយណាញោមជាមួយវិជាធរហ្នឹងណាមានផ្ទៃពោះហើយស្រាប់ដល់ពេលពោះវាខ្ទាតវិជាធរមកទៀតក៏សួរថានាងម៉េចក៏ដូចជាប្លែកម៉េចរូបរាងប្រាប់ថាខ្ញុំមានទម្ងន់នេះលឺដល់មានទម្ងន់បោះមេប្រូចហ្មងញោមនឹងខូចដែរយ៉ាញ៉ែនោមអីយ៉ាខូចណោះអូអត់ប្រងអត់ទទួលខុសត្រូវឬដល់មានទម្ងន់ប្រូចហ្មងកាលណាលឺមានទម្ងន់នាងនេះប្រាប់ថាឥឡូវគួរឲ្យខ្ញុំដោះស្រាយជាមួយបិតាខ្ញុំយ៉ាងម៉េចដោយសារខ្ញុំមានទម្ងន់ហើយតើបងគិតអាម៉េចអីចឹងណាខ្ញុំនោះថាអត់ទេអត់ដឹងឥតឮទេតើវាយប្រយបាទរត់បាទឃើញទេខ្ញុំក៏ទៅប្រុសខូចតាំងពីសម័យនោះមកដល់ពេលហើយក៏ប្រាប់ទាស័យត្រង់ថាយើងមានទម្ងន់ហើយហើយបើរឿងនេះដឹងដល់បិតាយើងដឹងតែចប់ហើយគ្មានផ្លូវសុខស្រួលទេអញ្ចឹងនាងកុំប្រាប់បិតាយើងឲ្យសោះអញ្ចឹងបានន័យថាម៉េចអត់ដឹងទេណាញាតិញោម
9ខែ10ថ្ងៃចូលបើលែងឲ្យកូនចុះមកដីឯណាឲ្យនាងម្នាក់ចាំថែដងទឹកដងអីងូតទៅលើហ្នឹងទៅហើយចាំថែអញ្ចឹងមានអីវាមិនស្រួលបើអត់ឲ្យចុះដីផងហើយពោះធំទៀតមិនស្រួលនៅនឹងរហូតដល់ប្រសូតដល់ឡប្រសូតຕົកកូនអត់បានទេប្រសូតហ្នឹងកូនហ្នឹងគឺតប៉ែម្នាក់មិញដែលជេរដែលឆ្លោះមួយប្រពន្ធនោះមកចាប់កណើតហ្នឹងណាមកចាប់កណើតហ្នឹងតប៉ែហ្នឹងតប៉ែហ្នឹងមិញហ្នឹងបើមកចាប់កណើតហ្នឹងចូលក្នុងពោះហ្នឹងដល់ថ្ងៃប្រសូតយើងមិនអាចຕົកកូនហ្នឹងទេឥឡូវនាងយកភីកជាអ្នកដែលស្អាតដែលមានតម្លៃហើយក្រាលនៅក្នុងភីកហ្នឹងឲ្យល្អប្រសូតកូនមកក៏ដាក់កូននៅក្នុងភីកហ្នឹងឲ្យដេកនៅក្នុងហ្នឹងក្របកម្របហើយដាក់កម្រងផ្កាពីលើហើយប្រាប់នាងទាស័យថាចូលនាងយកភីកនេះយកទៅបណ្ដែតចោលនៅទន្លេទៅបើបើຕົកមិនបានទេខ្លាចបិតាដឹងហើយបដែតចោលទៅបើគេសួរថានាងឯងយកស្អីយកបដែតថាពនាងរបស់ខ្ញុំប្រាប់ថានេះជាដង្វាយសម្រាប់ព្រះគង្គាដើម្បីឲ្យអស់ចង្រៃបដែតតាមទឹកចឹងទៅគេណាខ្ញុំយកទៅបដែតទៅឯកូននឹងនៅក្នុងភីកនឹងណាកូននឹងណាអត់មានញញាញ៉ៃអីទេដាក់ទៅដូចដេកលើពុកអីស្រួលក្នុងភីកនឹងទៅខ្ញុំអត់មានផលលំអីទេអ្នកនេះយកទៅបដែតទៅវាហូរទៅតាមខ្សែទឹកទៅទៅដល់ខ្សែទឹកក្រោមទៅជួបនាងពីរនាក់ពងងូតទឹកដល់ឡានាងពីរនាក់ពងងូតទឹកស្រាប់តែឃើញភីកនឹងមកនេះតែខ្ញុំឃើញមុននោះតែខ្ញុំឃើញមុនដល់បើកមកមើលឃើញកូនហេខ្ញុំឃើញមុនតដើមកូនហ្នឹងឯងខ្ញុំចុះយើងវាអត់កូនដល់កូនមកដល់ហើយសុបាយចិត្តកូនស្អាតទៀតនោះជាជែកគ្នាតវ៉ាគ្នាដើម្បីយកទាំងភីកយកទាំងកូនតែមិនបាននេះក៏មិនព្រមនេះក៏មិនព្រមយកទៅឲ្យអាម៉ាតជួយកាត់ក្តីអាម៉ាតកាត់ក្តីក៏នៅមិនសុខទៀតព្រោះធម្មតាទេស្រីតែឆ្លោះគ្នាមិនសូវស្ងាត់ហ្មងនេះបើស្រុកអាត្មាសើសខើចពុតជឿហ៎ញោមតែឃើញហ៎តែឃើញស្រីឆ្លោះគ្នាហើយបើថាប្រជល់ស្រីវាយគ្នាខ្ញាំដល់សក់ទេអត់មានខ្ញាំអីទេតើអញ្ចឹងអត់សុខទេអាម៉ាតកាត់ក្តីក៏មិនយកដែរអញ្ចឹងអាម៉ាតតើពួកនេះចង់ឲ្យបានសុខចង់ឲ្យទទួលបានពិតប្រាកដតើតែបញ្ជូនរឿងនេះទៅថ្វាយព្រះរាជាតើដល់ព្រះរាជាអត់ហ៊ានមាត់ទេចុះស្ដេចខ្លាចទេខ្ញុំខ្លាចស្ដេចណាមែនទេញាតិខ្ញុំញាតិខ្ញុំសម័យមុនក៏ចឹងដែរណាខ្លាចស្ដេចណាអញ្ចឹងស្ដេចថានាងឯងពីរនាក់ឥឡូវអញ្ចេះទៅនាងមួយនេះយកកូនឯនាងមួយនេះយកភីកហ្នឹងទៅអត់ហ៊ានបកែកព្រមយកទៅព្រមយកទាំងភីកទាំងកូនមិនឲ្យដល់នេះបានភីកដែរវាថ្លៃដែរអាភីកហ្នឹងល្អដែរនេះអត់មានបានស្អីបាទកូនយកកូនទៅតែអ្នកដែលបានយកទៅកូនគឺជាឧបធរបស់ព្រះមហាកច្ឆាយនៈបានន័យថាញោមធ្លាប់ប្រគេនចង្ហាន់ព្រះមហាកច្ឆាយនៈធ្លាប់បូជាទានជាមួយព្រះមហាកច្ឆាយនៈឧបត្ថម្ភលោកចឹងណាញោមនាងនឹងបានកូននឹងបានកូននឹងមកក៏ខំចំថែរក្សាស្រឡាញ់ដូចជាកូនបង្កើតចឹងប៉ុន្តែថ្ងៃមួយបញ្ជូនបាន7ឆ្នាំហើយអាកាលដែលប្រសូតនឹងប្រយ័ត្នប្រញាប់ពេលអត់បានលៀងអាស្អីវន្ទិលកាយយល់ទេអូនយល់ទេអូនយល់ហើយណោះបានន័យថាគាត់ប្រញាប់ខ្លាចឪពុកដឹងហ៎
ក៏ដាក់ក្នុងភេកប៉ុន្តែអាមន្ទិលកាយនឹងសក់នឹងវានៅជាប់ស្អិតតតាត់នឹងឯងអញ្ចឹងបានសក់កញ្ញាញ់ទៅសក់កញ្ញាញ់ទៅបានដាក់ឈ្មោះថាជាដិលកុមារកុមារដែលមានសក់កញ្ញាញ់ដូចកូនបងណាវីនឹងអញ្ចឹងហ្នឹងហើយជាដិលជាដិលហ្នឹងជាដិលកុមារហ្នឹងមកកូនដែលមានសក់កញ្ញាញ់ឈ្មោះជាដិលហ្នឹងគេហៅថាជាដិលជាដិលកុមារឈ្មោះអញ្ចឹងណាញោមញោមដល់អាយុ7ឆ្នាំព្រះមហាកាចាយនេះលោកនិមន្តមកដល់ដែនហ្នឹងដល់និមន្តមកដល់ដែនហ្នឹងនាងជាម្ដាយនេះដាក់បានលោកម្ចាស់ហើយឃើញក្មេងនោះលោកសួរទៅបានកូនពីណាមកអញ្ចេះអញ្ចោះទៅក៏សួរទៅខ្ញុំក៏ឆ្លើយទៅខ្ញុំកណាបានទៅងូតទឹកឯឃើញក្មេងនេះហើយមានបំណងថាចង់ឲ្យក្មេងនេះបួសជាមួយលោកម្ចាស់អាយុ7ឆ្នាំហ្នឹងចង់ឲ្យក្មេងហ្នឹងបានបួសព្រះមហាកាចាយនៈលោកមើលឃើញនិស័យក្មេងហ្នឹងគឺគេអត់ទាន់ត្រូវបានបួសទេព្រោះបុណ្យគេជាច្រើនពេកអញ្ចឹងត្រូវគេយកបុណ្យហ្នឹងសិនដល់ចំណុចដែលបុណ្យហ្នឹងបានហើយបានគេទៅបួសប៉ុន្តែมันហ៊ានប្រកែកទេព្រមប្រកេនក្មេងហ្នឹងមកលោកជូនគាត់ប្រកេនក្មេងហ្នឹងមកលោកក៏យកទៅជាមួយទៅរហូតដល់នគរមួយឈ្មោះថានគរតកសិលាដល់ទៅដល់នោះញោមមានឧបថាម្នាក់ប្រុសរបស់លោកដែរឧបថានឹងជាអ្នកដែលមានទ្រព្យសម្បត្តិ2ទៅ10ឆ្នាំលក់អត់ដែរចេញសុតញោមអ្នកជំនួញប៉ុន្តែ2ទៅ10ឆ្នាំហើយលក់មិនចេញធ្វើម៉េចក៏នៅតែមិនចេញបើលក់ចេញវាថោកពេកអត់លក់បែបកាលហ្នឹងបែបមានសង្គ្រាមប្រទេសណាដែរដូចអ៊ុយក្រែននៅរុស្ស៊ីហ្នឹងដែរតាមធ្លាក់សេដ្ឋកិច្ចនៅតកសិលាហ្នឹងលក់មិនចេញអស់2-10ឆ្នាំហើយញោមសេដ្ឋកិច្ចបែបប៉ះពាល់សេដ្ឋកិច្ចដែរកាន់លក់មិនចេញដល់គាត់នេះព្រះមហាកាចាយនេះនាំក្មេងទៅថាអាត្មាផ្ញើក្មេងនឹងផងចាំក្មេងនឹងត្រឹសបន្តិចចាំអាត្មាមកយកវិញអាត្មាយកទៅបំពោះគាត់ឯនេះឃើញក្មេងហ្នឹងក៏ស្រឡាញ់ឡាញ់ដូចកូនអញ្ចឹងព្រោះអត់មានកូនប្រុសហ៎អីទេលោកម្ចាស់អីទេចាំខ្ញុំកណាមើលថែពេលណាលោកម្ចាស់ត្រូវការក្មេងហ្នឹងក៏យកទៅចោះខ្ញុំកណាមើលថែដល់ពេលមើលថែមើលទៅវាដូចតំណងដែលស្រឡាញ់ណាញោមត្បូងណាមិនស្រឡាញ់ទេតែមើលទៅកូនដូចសំស្រឡាញ់ដល់ពេលស្រឡាញ់ប្រាប់កូនកូនណាហ្នឹងចាប់ដើមកូនណាឪពុកអត់នៅផ្ទះទេត្រូវទៅកិច្ចការខាងក្រៅប៉ុន្តែបើសិនជាកូនអាចចេះកូនជួយលក់ទំនិញទាំងអស់របស់ឪពុកផងចេះតែដាក់នៅផ្សាររៀបហើយមិនដឹងប្រមាណទេញោម2ទៅ10ឆ្នាំមិនដឹងសល់ប្រមាណទេអានោះលក់អត់ចេញសុទ្ធកូនហ្នឹងក៏សួរចេះដល់កុមារក៏សួរថាអានេះតម្លៃម៉ានអានេះតម្លៃម៉ាននេះលក់ម៉េចអានេះលក់ម៉េចអានេះលក់ម៉េចសួរទាំងអស់ប្រាប់ទាំងអស់ហើយគាត់អត់នៅទេគាត់ទៅស្រុកឆ្ងាយចេះដល់កុមារលក់តែមួយថ្ងៃនេះខ្ទេចទាំងអស់អារបស់2 10ឆ្នាំណាញោមនេះវិញអញ្ចឹងញាតិញោមញាតិញោមអើយញាតិញោមចឹងអាលក់ដាច់មិនដាច់ហ្នឹងអាស្រ័យលើប៉ុនដែរណាញោមអាខ្លះលក់អាហ្នឹងដែរដល់គេមកមើលមុខយើងដូចអត់ហុងសួយមែនលែងទិញមកថាប្រុងទៅផ្សារទិញសាច់ជ្រូកសាច់ជ្រូកហ្នឹងវាត្រូវហើយប៉ុន្តែមើលមុខម្ចាស់សាច់ជ្រូកមុខអត់ទំនងស៊ីមកសាច់ជ្រូកតែឡាពេលត្រូវសាច់ជ្រូករបស់គេដាក់នោះវិញអត់វាខុសអាសាច់ជ្រូកយើងហ៎ញោមហ្នឹងអាហ្នឹងអាស្រ័យប៉ុនណាដល់ពេល
ជាដិលក៏មកអង្គុយលក់ពីព្រឹករហូតដល់ល្ងាចញោមគិតតំណែងពីដល់10ឆ្នាំសល់ណាញោមញោមសម័យមើលបែច្រើនណាស់មែនទេញោមគាត់លក់តែមួយថ្ងៃទេអ្នកនេះមកដល់ឃើញអីដូចចង់ទិញទៅមិនរួចវាទៅមុខមិនរួចចង់តែទិញញោមទៅមុខវាមិនរួចទិញនោះមកដល់ទៅមិនរួចទិញនោះមកដល់ទៅមិនរួចតែទិញតែមួយថ្ងៃលក់អស់តំណែងពី10ឆ្នាំដែលសល់ឃើញទេញោមញោមអើយអញ្ចឹងអ្នកលក់ទាំងឡាយនៅចិត្តគ្នាជាពិសេសនៅស្រុកខ្មែរយើងបើថាម៉ូតូទាំងអស់បើថាទូរស័ព្ទទាំងអស់ហើយបើថាមាសទាំងអស់ហើយបើថាកៅអៅទាំងអស់មែនទេញ៉ែនំចឹងមែនទេឡើយឃើញស្រុកខ្មែរយើងហ៎ទាំងអស់មួយខ្សែហ្នឹងទៅហើយបើថាកន្លែងហ្នឹងគេលក់កបោកទាំងអស់ហ្នឹងទៅបើកន្លែងហ្នឹងគេលក់ស្បង់ជប៉ុនគេទាំងអស់ហ្នឹងទៅដល់អញ្ចឹងយើងកុំចំណែនអ្នកគេលក់ដាច់ត្រូវយល់វិបុនរបស់គេដូចជាដល់អញ្ចឹងកាលណាគេមានបុនមួយគេមកដល់គេចង់ទិញហើយមែនទេញ៉ែនំហើយបើយើងវាអត់បុនគេមកដល់ទោះបីយ៉ាងម៉េចមើលទៅវាអត់ដំណងអារម្មណ៍អ្នកចូលទៅទិញអារម្មណ៍អាត្មាឆ្លប់មានអារម្មណ៍ចូលទៅទិញអញ្ចឹងហើយអារម្មណ៍ចូលទៅវាដូចអត់សូវកក់ក្ដៅឆ្លប់ទៅទិញអំពូលឆ្លប់អីដាក់នៅវត្តដាក់អីដែរអំពូលបើថាជាតិវត្តកោះខ្វះសិតអំពូលភ្លើងកោះអគិសនីនោះមើលញោមនេះដូចតំណងតើមើលញោមនោះអំពូលនឹងដែរប៉ុន្តែដូចអត់ហងសុយមួយគ្នាហ្មងទៅវិញអញ្ចឹងហ៎ញោមអាហ្នឹងអារម្មណ៍យើងអ្នកចូលទៅទិញយើងប្រកាសជាមានអារម្មណ៍បែបហ្នឹងហើយដូចគ្នាតែវាអាស្រ័យបរិយាកាសដូចគ្នាអញ្ចឹងក៏លក់ដាច់អស់លីងណាអស់ទៅនិញណាបានត្រប់ច្រើនណាសេដ្ឋីល្ងាចឡើងមកតែមកដល់សบายចិត្តឬកូនលក់អស់នោះខ្ញុំសบายចិត្តដល់ពេលសบายចិត្តគេថាកូននឹងហើយកូនអ្នកមានបុណ្យហើយកូននឹងឃើញទេខ្ញុំអញ្ចឹងកូនឯងបើឲ្យទុកឲ្យយូរតិចទៀតតាព្រះមហាកចាយជាអ្នកមកព្រះមហាកចាយជាអ្នកនឹងយកទៅបួសហើយអញ្ចឹងចាប់ហើយអញ្ចឹងក៏ចាប់ផ្ដើមសំផ្គំកូនស្រីគាត់នោះហើយយកប្រពន្ធគឺយកកូនគាត់នឹងខ្ញុំនៅណាអត់ឲ្យទៅណាទេនៅនឹងរៀបមង្គលឲ្យកូននឹងទៅឃើញទេញោមញ៉ែនំអើយបានបានជាកូនរបស់សថីកូនភាសាសថីឃើញទេញោមដល់ទៅពេលមិនយូរប្រហែលកន្លងមកខាងក្រោយមកក៏សថីនឹងស្លាប់ទៅទ្របទាំងអស់មូលមកលើជាដល់លក្ខសថីម្ដងព្រះជាឲ្យផ្លិតយួសមួយផ្លិតសថីបានជាសថីថ្ងៃដែលបានផ្លិតយួសខ្ញុំថ្ងៃដែលបានផ្លិតយួសហ្នឹងណាដឹងយ៉ាងម៉េចដែរថ្ងៃដែលបានផ្លិតយួសហ្នឹងស្រាប់តែនៅក្រោយផ្ទះផែនដីវិញ្ញាចេញជា2ញាចេញជា2ផុសមាសរហូតដល់កម្ពស់80ហត្ថមាសផុសឡើងយកក្រោយផ្ទះគាត់ញោមមកដឹងឯងកាលហ្នឹងអូផុសស្ដែងមកញោម80ហត្ថដល់ក្រោយផ្ទះចដល់ហ្នឹងដល់ទៅពេល80ហត្ថជារបស់សេដ្ឋីហ្នឹងមកគាត់បានមកពីណាមាសហ្នឹងគាត់ខំទៅធ្វើចែកដីនោះញោមយល់ទេញ៉ែនំអញ្ចឹងបានមាសហ្នឹងវាផលវាមកវិញញោមផុសអញ្ចឹងស្រាប់តែលឺដល់ចៅចុះចៅតែមានវាលឺដល់ហើយមែនទេញោមចៅវាដើរស៊ើបរឿងតែរឿងហ្នឹងតែដូចអ្នកចាក់ទុយលេខអញ្ចឹងស៊ើបតែរឿងសពតាហើយតែដល់ចៅអញ្ចឹងដែរវាស៊ើបតែមាសហើយប្រាក់ហ្នឹងមែនទេញោមហ្នឹងហើយឮដល់ចៅក៏គេមកមកផ្លាន់ហើយអត់មានចាក់សោអត់មានអីទាំងអស់ញោមចុះវាច្រើនពេកយកទៅណាយកទៅអត់បានទេចៅវាលួច
យប់នឹងចោលវាមកគាស់ម្ដងបានម្ដុំម្ដងបានម្ដុំម្ដងបានម្ដុំអូគេសบายលួយគេហ្នឹងញោមយកទៅខំលូនផងខំក្រាបផងចូលដល់ក្នុងពេលទៅអ៊ុតមើលដុំដីទាំងអស់គេស្មានថាបានមាសមែនទៅអ៊ុតមើលដុំដីអ៊ុតមើលដុំដីពោះរបស់ហ្នឹងសេដ្ឋីគេមិនឲ្យគឺទៅជាដុំដីហើយមែនទេញោមទូបនរបស់គេអញ្ចឹងក៏កូនរបស់គាត់មាន3នាក់កូនរបស់គាត់មាន3នាក់អាកូនបងអាកដាលអាពៅអាកដាលហើយនឹងអាបងអត់មាននិស័យប្រើមាសហ្នឹងទេតែអាពៅមាននិស័យប្រើមាសហ្នឹងព្រោះអីព្រោះកូនគាត់3នាក់ហ្នឹងកាលពីជាតិដែលគាត់ឆ្លោះគ្នាមួយប្រពន្ធគាត់ហ្នឹងណាក៏កូន3នាក់ហ្នឹងដែរបបលអាបងទៅជួយឆ្លាក់មាសនៅចម្ការដីហ្នឹងព្រមទៅអាកដាលគេព្រមទៅតែអាពើគេថាឪឯងប្រើតាណាខ្ញុំទៅហ្នឹងទៅមួយឪដល់ទៅពេលបុណ្យកុសលវាត្រូវបានបានតែអាពើហ្នឹងវាចាយអាហ្នឹងខ្ញុំហ៎អញ្ចឹងក៏ប្រាប់ថាកូនណាឥឡូវកូនពើយកប្រដាប់ដាប់ហ្នឹងខ្ញុំដាប់មាសពេលដែលដាប់បានចាយទៅបងប្រាប់អញ្ចឹងទាំងអស់ផ្ញើត្រប់ផ្ញើអីទាំងអស់ហើយមួយទៀតឲ្យព្រៀមព្រៀមដើរស៊ើបមើលតើនៅតំបន់ចម្ពោះទ្វីបនេះនរណាដែលមានទ្រព្យសម្បត្តិស្មើយើងបើមានស្មើយើងឬលើសយើងយើងនឹងបោះបង់ទ្រព្យសម្បត្តិនេះហើយនឹងទៅបួសហើយឃើញទេខ្ញុំអញ្ចឹងក៏ដើរឲ្យគេដើរស៊ើបមើលយល់ទេបងគាត់គិតថាគាត់នឹងមាសច្រើនជាងគេទ្រព្យច្រើនជាងគេក្នុងចម្ពោះទ្វីបហ្នឹងព្រៀមហ្នឹងដើរទៅស៊ើបសាប់ទៅស៊ើបបើទៅដល់នគរមួយនោះយកឧបករណ៍ដែលមានតម្លៃថ្លៃពីសេដ្ឋីនេះទៅហើយចង់ដឹងថាតើអ្នកហ្នឹងមានទ្រព្យសម្បត្តិដូចគ្នាដែរឬក៏អត់គាត់យកអាហ្នឹងយកទៅចាយលេងចាយវាយហ្នឹងមាសហ្នឹងមាសចេញពីបុណ្យណាចាយលេងអញ្ចឹងទៅសាប់ដល់មេនកសេដ្ឋីក៏សួរមេនកសេដ្ឋីហ្នឹងគឺគេមានចឹងដូចគ្នារឿងប្រវត្តិមេនកសេដ្ឋីស្មាធ្លាប់ទេហើយញោមវាយក្នុង YouTube វាយមេនដកម៉ូដាសេណជាងដហើយតហើយដាក់សេដ្ឋីពីមុខទៅប្រវត្តិលោកចឹងដូចគ្នាដល់ពេលមេនកសេដ្ឋីហ្នឹងអ្នកឯងធ្វើអញ្ចឹងអ្នកឯងបានហ្នឹងច្វាយរបស់អ្នកឯងហ្នឹងមានទ្រព្យសម្បត្តិប៉ុណ្ណាថាផុស80ហັດហ្នឹងក្រោយផ្ទះណាមេនកសេដ្ឋីហ្នឹងយើងក៏ដូចតែគ្នាហ្នឹងបានមកប្រាប់សេដ្ឋីវិញអើយលោកសេដ្ឋីហើយស្មានតែមានតែលោកសេដ្ឋីឯងឥឡូវមេនកសេដ្ឋីនៅនោះក៏មានដែរអញ្ចឹងបានគាត់សប្បាយចិត្តណាអញចិត្តបានបួសហើយព្រោះអីឥឡូវអត់ទាន់បានបួសទេព្រោះវាស្មើគ្នាតែបើតាហ៊ានណាលើសគាត់គឺគាត់ទៅបួសហើយមកព្រៀមនឹងទៅទៀតទៅដល់យកអាសម្ពុតកម្ពុលដែលមានតម្លៃ100000ខបណៈថ្លៃណា100000ខបណៈថ្លៃបើយើងគិតជាមាស1000កហបណៈវាស្មើ63តម្លាក់បាត់ហើយណាដល់100000យើងគិតមកប្រមាណយកសម្ពុតកម្ពុលដែលមានតម្លៃ100000កហបណៈហ្នឹងព្រៀមហ្នឹងយកទៅក្រាលនៅខាងក្បែរផ្ទះចូលតកាសថៃអាផ្លូវហ្នឹងហើយនាំគ្នាមកកោភ្លើងដើម្បីដុតដាក់សម្ពុតកម្ពុលនេះដល់ពេលចូលតកាសថៃមកពីវត្តឃើញគេប៉ងកអស់ដុតសម្ពុតហ្នឹងបានសួរតែណែឯងធ្វើអីនោះលោកសេដ្ឋីហើយខ្ញុំពិបាកចិត្តណាស់ច្វាយនាយខ្ញុំនឹងប្រើឲ្យមកលក់សម្ពុតក
កម្មពលនេះមានតម្លៃដល់ទៅ 100,000 កហបណៈលក់អស់ចិត្តហើយអស់កម្លាំងណាស់មិនដឹងទៅលក់ឯណាទៀតមើលទៅបែបគ្មានណាទិញឯងហើយសិទ្ធិផ្ដាំថាបើលក់មិនដាច់ទេអ្នកឯងទៅវិញរឿងហើយឥឡូវនេះខ្ញុំលក់មិនដាច់ទេខ្ញុំមានតែដុតចោលបិទដានហ្មងហើយលែងទៅជួបគាត់ហ្មងថាគ្មានណាហ៊ានទិញទេសពុតនេះថ្លៃណាស់បានចូលតកសិទ្ធិសួតដែរលក់តម្លៃប្រមាណ 100,000 កាបណៈចូលតកសិទ្ធិឲ្យអ្នកបម្រើទៅប្រមូលមាសមកទិញទិញហើយយកកណាត់សម្ពុតកម្ពុលហ្នឹងតើឲ្យអ្នកបម្រើចាស់ម្នាក់នៅមុខផ្លូវគាត់ហ្នឹងយកទៅធ្វើកតបជូតទៅតែតែចែកញោមអានឹងអ្នកមានគេឌឺគ្នាណាញោមញោមអើយតែញោមហ្នឹងហើយយកធ្វើកតបជូតទៅយាយអ្នកបម្រើទាសីពីមុននៅផ្ទះគាត់ដែរប៉ុន្តែនៅផ្ទះខាងមុខហើយកណ្ណាឮតែសិទ្ធិបញ្ជូនអាសម្ពុតហ្នឹងឲ្យ20ហ្មងភ័យប្រមូលសម្ពុតហ្នឹងត្រឡប់មកវិញមកជួបសិទ្ធិកន្លែងព្រៀមប្រមាណអ្នកឈរហ្នឹងលោកសិទ្ធិតើលោកសិទ្ធិខ្ញុំខុសអីលោកសិទ្ធិអាចដាក់ទោសមកខ្ញុំមកបើខ្ញុំធ្លាប់ហើយបំរើលោកសិទ្ធិមិនល្អយ៉ាងណាយ៉ាងណាលោកសិទ្ធិកុំធ្វើអញ្ចឹងដាក់ខ្ញុំបាទនេះដែរខ្លាចឲ្យដាក់ទោសលើនាងហ្នឹងណាឌឺនាងហ្នឹងណាឥឡូវចូលតកសិទ្ធិសួរថាឥឡូវតើនាងព្រមប្រើសពុតកម្ពុលនឹងអត់ថាអត់ទេរូបរាងខ្ញុំធ្លាប់តែបម្រើគេរាប់ឆ្នាំហើយមិនស័កសមទេប្រើរបស់នេះឥឡូវនេះតាមខ្ញុំខ្ញុំមិនឲ្យនាងប្រើទេខ្ញុំឲ្យនាងទុកជូតជើងញ៉ែនអូមញ៉ែនអូមយល់រឿងហ្នឹងយកដាច់ភៀចប់លើហើយចប់លើទីទៀតចប់លើហើយឥឡូវនាងឯងយកទុកជូតជើងបើមិនហ៊ានប្រើទេហើយរបស់ថ្លៃគ្នាមិនហ៊ានប្រើឲ្យទៅជូតជើងណាញ៉ែនអូមតាមសិទ្ធិទុកជូតជើងថ្មងទៅបានព្រាមហ្នឹងតាចុះផ្ទះលោកសិទ្ធិនៅម្ដុំណាចូលតកនាំចូលទៅផ្ទះទៅមិនមែនមានតែ80ហាត់ផុសទេមាសញោមសំបីតែវាមានតែស្កឹមស្កៃរបស់ចូលតកសិទ្ធិណាបុណ្យរបស់ជាដលកុមារមិនបានមកចដិតរបស់បុណ្យចូលតកសិទ្ធិផងចង់ស្ដាប់រឿងហ្នឹងបន្តវាយក្នុង YouTube ដាក់ថាចូលតកសិទ្ធិទេដោយលោកកដាចេញហើយញោមជោដាក់សាអោតដាក់សេអេចូតេហើយកទៀតមកកចូតេកហើយសរសេរសិទ្ធិមកបើមិនបាច់វាយលោកកដាវាយប៉ុណ្្នឹងមកវាមានលោកកដាទេឥឡូវហ្នឹងហើយស្ដាប់រឿងហ្នឹងអូចូតកហ្នឹងបនណាស់ញោមបនអើយបនណាស់និយាយមកទេបនណាស់សំបីតែប្រពន្ធរបស់គាត់ហ្នឹងក៏មកដោយសារបនណាស់ណាញោមដូចតំទេសនៅឯណាទេដូចផ្លិចហើយរឿងហ្នឹងដូចជាទេសនៅត្រាស់ស្បួងថ្ងៃមុននេះក៏ទេសនៅឯណាទេតំទេសថ្ងៃមុននេះចូលតកសិទ្ធិហ្នឹងដល់ទៅពេលអាមាត្យព្រាមនេះលើអញ្ចឹងយករឿងនេះទៅជម្រាបដល់ជាដលកុមារជាដលសិទ្ធិលោកសិទ្ធិប៉ណ្ណេះតិចណាស់លោកសិទ្ធិហើយមិនព្រាបស្មើនឹងចុងកញ្ចក់របស់ចូលតកសិទ្ធិនៅឯក្រុងរាជគ្រឹះទេលោកម្ចាស់ហើយច្រើនណាស់ឮអញ្ចឹងក៏ចែកត្រប់ឲ្យកូនប្រាប់កូនពៅថាចែកឲ្យបងផងហើយនាំគ្នាប្រើប្រាស់ហ្នឹងទៅក៏ចេញទៅបួសទៅដោយសារតែគេបន់ច្រើនជាងគេនេះយាយធំហ្នឹងហើយអញ្ចឹងបានចេញទៅបួសទៅក្រោយមកបរិបត្តិធម៌យូរប្រហែលក៏សម្រេចធរចូលនិព្វានរហូតដល់រាល់ថ្ងៃហ្នឹងមកអស់ហើយលែងមានកំណើតទៀតហើយណាយាយធំណាអញ្ចឹងបន់ដែលគេធ្វើនិងបាបដែលគេធ្វើសរុបរឿងនេះមកវិញថាមាត់យើងពេលខ្លះអត់គម្របទេណាញោម
ដូចគាត់ឆ្លោះមួយប្រពន្ធគាត់អញ្ចឹងណាអញ្ចឹងបានស្មានថាចូលរក្សាស្មារតីរបស់ខ្លួនដោយខ្លួនឯងអ្នករក្សាស្មារតីដោយល្អរមែងនៅជាសុខគាត់រក្សាអត់ល្អព្រោះគាត់ពួកខាងប្រពន្ធវិច័យដនលោកមកបិណ្ឌឃើញទេញោមចៃដនលោកមកបិណ្ឌឯគាត់ដែរធ្វើក៏ឯគាត់គាត់កពុលមុខមកអូគ្រូលឯងខាងងាប់ប៉ុណ្ណឹងយកទៅចោលទលេមិនកើតទេចាំបាច់ពុលទុកគេគ្រប់គ្នាតែប៉ុណ្ណឹងញាតិញោមមានណាកើតមកគេចោលទឹកទលេ7ដងអាជាតិចុងក្រោយគេនៅគេចោលទៀតគេនេះញាតិញោមកើតមកគេចោលទៀតហើយឃើញទេចឹងហើយបានចំណុចនេះជាធរបញ្ជាក់សម្រាប់ញាតិញោមថាអាត្មាទេមកម៉ោង20នាទីហើយណាញោមណាវាទេនេះទេអស់ទោះហើយណាស់ហើយចង់បញ្ជាក់ថាចូលរក្សាស្មារតីខ្លួនរបស់យើងឲ្យល្អរមែងនៅជាសុខណាញាតិញោមណាសូមអនុមោទនីនឹងយូរបន្តិចញោមណាអរគុណច្រើនខុសឆ្គងអីយ៉ាងណាសូម20ទោសសម្រាប់ញាតិញោមអ្នកស្ដាប់ធម៌សូមប្រគេនបុណ្យកុសលជូនបុណ្យកុសលញោមញាតិទាំងអស់បានសុខចម្រើនគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនីអយ៉ាងសង្ឃពេអ្នកសម្មតាធរទេសនាចប់ប៉ុណ្ណេះអេវ៉ាំង